បាទការងារ idol ចាប់ផ្ដើមទៀតហើយបងប្អូនហើយបងប្អូនបាទ ចាប់ដើមទៀតហើយបងប្អូនអើយ នឹងដាំស្ពៃណោះ អានេះអត់ដាំស្ពៃអានេះដាំដលង មិនដាំអាមិនដាំអាលឹកដាំហើយដាំដលងវិញ ចាដាំដលងដៃខ្លា លងដៃខ្លាអត់មានលងដៃតោទេ អត់ទេ មានដៃខ្លា ចា បាទខ្ញុំសួរតកងមួយសិនសួស្ដីតកងហត់អត់ហត់មកម៉មហ៎បើចឹងហត់ទៀតហ៎ចឹង កូន បើចឹងហត់ទៀតហ៎ហ្នឹងហើយអើយបងប្អូនហើយជំនាញគាត់នេះអត់មានចេះជួលអត្រាជួលអីខ្លះទេ ដីចកាប៉ុណ្ណឹងជួលធាក់ទៅអី អូ កូនមានដែរឲ្យកូនធ្វើទៅ ចុះខ្លួនឯងអត់ជួលខ្លះប្រើកូន ចាំបើកូនចេះហើយចាំម៉ែ ចាឥឡូវចេះឥឡូវដូរកូនបន្តិចបានទេសាកខ្លួនឯងខ្លះដូរ អត់ទេអត់សាក់ខ្លួនឯងទេ បាទយើងឲ្យកូនម្នាក់ខ្លះណា ខ្ញុំជួហើយណាកូនអ្នករស់តា អូអញ្ចឹងកាលជួលហ្នឹងចាក់យ៉ាអ្នកជួល ចា ដល់ពេលរស់កូនអ្នករស់ ឥឡូវមកជួហើយឡើងបាក់ញើសជួក៏និយាយលេងចង់ តែកូនឈប់រៀនទេ កូនខ្ញុំអត់ទាន់ឈប់រៀនទេកូនខ្ញុំគ្រូវ៉ាកង អូគ្រូវ៉ាកងហ្នឹងហើយអញ្ចឹងគ្រូវ៉ាកងចាប់ផ្ដើមណា គ្រូវ៉ាកងចាប់ដើមយើងដើមឆ្នាំអញ្ចឹងយើងជួដីឲ្យហើយម៉ត់ឲ្យហើយតិចទៀតយើងដាំឡូង អូទៀតដាំដំឡូងបងប្អូនអាហ្នឹងបើដាំដំឡូងហ្នឹងដាក់ពេញមកចំការហ្នឹងឬក៏មិន អត់ទេខ្ញុំដាំតាពីររងទេម្លងក្រៅហ្នឹងខ្ញុំយកឆ្មៅគោ អូធ្វើនេះធ្វើដើម្បីប្រយោជន៍យកឆ្មៅគោហ៎ ចា គោប៉ុន្មានហ្នឹង គោ3នឹម គោ3នឹម ចា បាទបាប៉ុន្មានមេប៉ុន្មានទាវប៉ុន្មាន ខ្ញុំអត់ចាំមេហងខ្ញុំច្រើនតាបា អូចាំបាណ៎ ចា ហ្នឹងហើយបា ចាំកូនបាហើយបាធំ អូបាធំហ៎ ចា ហ្នឹងហើយបើចាំបាចឹងហើយណាគេអ្នកដាក់បាហ៎ ដាក់ខ្លួនឯង អូមានគេយកដឹកយកដាក់ដាក់ចឹងមក ចា មួយយកប៉ុន្មានហ្នឹង 20រៀល អូមាន20រៀលមានអីចឹង 20 ដែរ រៀល30រៀលតាម បាទ គោគេឆ្លាញ់គោមួយណាដាក់គោមួយហ្នឹងណា បាទមើលតកង់ដូចរៀងហត់ហ่ะហត់នៅហ៎ អីកងហត់តកងគ្រាន់រស់នេះជួខ្ញុំគ្រាន់ជួឈប់ពីជួមកឡើងមិនលេងត្រូវនេះ អូណាយើងមិនជួលអត្រាជួលអីខ្លះ បើចំណាយលុយពេកបើយើងធ្វើមិនយើងត្រូវតែធ្វើការចេញញើសចេញអីចឹង ចុះដល់ពេលជួលស្រែជួលខ្លួនឯងដែរជួលស្រែព្រោះ ជួស្រែព្រោះអាណាចិត្តចិត្តជួខ្លួនឯងណាឆ្ងាយវាយអធិ អូយើងជួលអត្រាខ្លះដែរ ចា មិនជួលទាំងអស់ទេបងប្អូននេះកុំបាទ ដាក់មកដល់កូន ទៅហើយបាទហត់នៅតកង់អើយគាត់ហត់ទេណោះបាទទៅដាក់លេខ3បង្ហោះមើល ដាក់លេខ3ណាលឿនណា បាទចការគាត់នេះធំដែរបាទបងប្អូនដែលគាត់អឺ ខ្ញុំ ធ្វើ ដាំ ធ្វើដើម្បី ឡងមកធៀងខ្ញុំយកឆ្មៅគោ ផលប្រយោជន៍យកឆ្មៅគោទេបងប្អូនដោយ ប៉ុន សារ និយាយរួមទៅអាកន្លែងឡងឆ្មៅជាងកន្លែងអត់ដាំឡងទៀត អូអាហ្នឹងវាដុះច្រើនឆ្មៅអីវិញហ៎ អាហ្នឹងឆ្មៅជើងតកែ ឆ្មៅឆ្មៅជាងតកែបងប្អូននេះទស្សនភាពបាទនៅភូមិផ្លោកមាសបាទគឺខេត្តតកែស្រុកត្រាំកក់បាទបងប្អូនមើលទេសភាពបាទត្រូវភ្លៀងមួយមេស្រស់ស្រាយមែនទែន បងប្អូនហើយមិនថាទេចរិយាគឺនៅចំការនៅតែស្រែហ្នឹង បាទធ្វើតែចំការធ្វើតែស្រែប្រើត ត កូនធ្វើស្រែ និយាយអាយហ្នឹងអត់មានធ្វើអីទេ អាយដល់នេះអាយដល់នៅស្រុកស្រែបងប្អូនធ្វើតែស្រែទេ អាយដល់នៅស្រុកស្រែដឹងធ្វើម៉េចបើយើងនៅស្រុកស្រែយើងមិនធ្វើស្រែធ្វើចំការ អាយដល់អញ្ចឹងគឺចំគោ ចាំគោ បាទចឹង ហើយ ហើយ ធ្លាប់ បាទ ចាំគោបើសិនអត់គោអត់ចេះនៅទៀត អត់បាទ ធ្លាប់ អត់គោនៅអត់បានទៀត អត់ចេះនៅទេ អូហ្នឹងហើយបាទអញ្ចឹងអឺមើលមើលតកងឈប់ចាំសួរតកងបន្តិចទៅសុភាតកងបន្តិចតើសួរតកងបន្តិចមើលមិនវិញបាទជំរាបសួរតកងមើលសុំបាត់សុំសួរបន្តិចបាទបាត់មួយសុំសួរមួយអាយ៉ាមុនបលុតសារោយកអាឡង់អីណាទេហត់អត់ហត់ដែរណាអឺហើយអឺជួរស់បាទគ្រប់បែបយ៉ាងទាំងអស់ ចា ធ្វើបាន ធ្វើបាន មើលគោទៀត មើលគោទៀត ថែគោទៀត ចា ហើយម៉ែឲ្យឈប់រៀនម៉ែដែលប្រាប់ថាឲ្យឈប់រៀនទេ អត់ទេ អត់ទេមានរៀនថែម ចា មានរៀនថែម ទៅបានរៀន អត់បានរៀនមើលបំណងចេះជួគោយន្តចេះអីចឹងហើយដល់ពេលរៀនចប់ចង់ធ្វើអីវិញ ចឹងធ្វើគ្រូ ចង់ធ្វើគ្រូហ៎មិនមែនចង់ធ្វើតកងគោយន្តទេ ទេ អត់ទេអូបាទ គាត់ជួយម៉ែតិច បានជួយម៉ែតិចតួចណាដើម្បីផលប្រយោជន៍ក្នុងគ្រួសារ ចា ចឹងប៉ុណ្ណឹងបានបានណាណាបាយបាយ